ាំភ្នំឡាំលាចា Hello អូយសក់ឡើងខ្ចី Hello Hello ឈប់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  Hello សម័យនេះឲ្យណាយកកំមុំស្រែងោញោមម៉ែមិនស្ទៀវកំមុំត្បាញអាយម៉ែល្អជាងចេះខែរូបរាងគួរឲ្យស្នេហាក្រុមតែឈ្មោះខុសយុះមេបាចាយ5000ដុល្លារបានដដែលគេតាមតាមទីកមកសាប់ទេបាឡាដាការូគីគុកសុតអមត្រូកាតាតាសាពូឡាតាតែលសូរ៉ាយ៉ាតាមតាមទីកមកសាប់ទេបាឡាដាការូគីគុកសុតអមត្រូកាតាតាសាពូឡាគេកែវលហវ៉ាធីเด็ดថាភីមិនយេសជាចៃណាខាអីអូននេះពីមិនដាអាប៉ុណ្ណឹងដាអត់មានអាណាយកធ្វើសំ